បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមើលទៅលំហាត់ទី14បន្តទៀតហើយលំហាត់ទី14គឺថាបុរសម្នាក់ធ្វើការរយៈពេល4ម៉ោងរកប្រាក់បាន26000បាទគាត់ធ្វើការរយៈពេល4ម៉ោងរកប្រាក់បាន26000ណាបើគាត់ធ្វើការរយៈពេល2ភាគ5ម៉ោងតើគាត់រកប្រាក់បានប៉ុន្មានរៀលបាទឥឡូវយើងដាក់ចម្លើយបាទរកចំនួនប្រាក់ដែលគាត់រកបានក្នុងរយៈពេល2.5ម៉ោងបាទអញ្ចឹងកន្លែងនេះយើងមើលត្រឡប់មកមើលផលធៀបបន្តិចសិនយើងធ្វើលេខតិចសិនណាកន្លែងនេះយើងធ្វើលេខទេអញ្ចឹងយើងឧទាហរណ៍សមាមាត្រគ្នាថា4ម៉ោងគាត់រកបាន26000រៀលអញ្ចឹងយើងធ្វើងាយៗអញ្ចឹងណាបាទ2ម៉ោងស្មើនឹង26000រៀលចុះបើសិនជាគាត់មាន2ភាគ5ម៉ោងតើគាត់ស្មើនឹងប្រមាណរៀលអញ្ចឹងកន្លែងនេះយើងយើងសមាមាត្រគ្នាបែបនេះយើងយក4ម៉ោងគុណសញ្ញាសួរនេះហើយ2ភាគ5ម៉ោងនេះគុណឲ្យ26000រៀលកន្លែងនេះស្មើគ្នាណាមានថា4ម៉ោងគុណនឹងសញ្ញាសួរស្មើនឹងអា2ភាគ5ម៉ោងនេះគុណឲ្យ2គុណឲ្យមក26000នេះបាទអញ្ចឹងយើងបានបែបនេះយើងបាននេះ2ភាគ5គុណឲ្យ26000ចែកឲ្យនេះចែកឲ្យម៉ោងនេះបាទដើម្បីរកសញ្ញាសួរនេះគឺយើងចែកឲ្យចែក4បាទអញ្ចឹងយើងត្រឡប់មកមេរៀនរបស់យើងវិញអញ្ចឹងកន្លែងនេះយើងបានយើងតាំង x ជាចំនួនប្រាក់ដែលគាត់រកបានបាទតែគាត់រកបានបន្តមកទៀតយើងបានបែបនេះគឺ4ភាគ4ភាគ26000បាទស្មើនឹង2ភាគ5ភាគ x បាទភាគ x អញ្ចឹងណាបន្តមកយើងគុណបច្រាស់គ្នាដូចមិញអញ្ចឹងយើងគុណចេះមកយើងគុណចេះមកស្មើគ្នាណាមានថា4គុណ x ស្មើនឹង21000គុណឲ្យ2ភាគ5នេះបាទអញ្ចឹងដល់ពេលស្មើអញ្ចឹងយើងទាញរក x ទៅយើងបាន2ភាគ5គុណឲ្យ21000នេះចែកឲ្យចែក4ដូចមិញហ្នឹងណាចែក4ហ្នឹងអឺនេះយើងស្រួលកន្លែងនេះណាមានថា21000នេះយើងស្រួលនឹង5នេះយើងបាន5200បាទ5200អញ្ចឹងយើងយកបាទ5200នេះនេះមកគុណនឹងនេះមកមកគុណនឹងភាគយកនេះមកអញ្ចឹងយើងបាន2គុណឲ្យ5200បាទបាទហើយចែកឲ្យ4បាទបន្តមកទៀត x ស្មើនឹងបាទពេលយើងគុណទៅណានេះយើងគុណទៅយើងបាន10400ចែក4 10400ចែក4អញ្ចឹងចម្លើយរបស់វា x ស្មើនឹង2600បាទ x ស្មើនឹង2600បាទអញ្ចឹងចំនួនប្រាក់ដែលគាត់រកបានក្នុងរយៈពេលនេះ2ភាគ5ម៉ោងនេះគឺគាត់រកបាន2600ហ្នឹងឯងបាទអញ្ចឹងអរគុណលំហាត់នេះមានតែប៉ុណ្្នឹងទេ។